trongចំណុចនេះខ្ញុំសូមជាថាកន្លងទៅគឺមានការលើកឡើងក៏ដូចជាការពិនិត្យអំពីសេហាជួបគណៈកម្មការមានការលើកឡើងសួរជាច្រើនអំពីអត្ថប្រយោជន៍ទីមួយអត្ថប្រយោជន៍ស្អីខ្លះដែរអ្នកបំពេញកាតព្វកិច្ចបានទទួលទីពីរសួរថាការបំពេញកាតព្វកិច្ចវាប៉ះពាល់ស្អីខ្លះមានហេតុផលច្រើនប៉ះពាល់ការសិក្សាប៉ះពាល់ការងារនេះគឺជាកង្វល់ទី3ការកង្វល់ថាចូលរឹសយ៉ាងម៉េចដើម្បីឲ្យមានតម្លាភាពឲ្យយុត្តិធម៌កុំឲ្យកូនអ្នកមានអត់ទៅកូនអ្នកក្រទៅហេតុអីក៏អត្ថប្រយោជន៍និងនីតិវិធីជាច្រើនចាំមិនដាក់នៅក្នុងច្បាប់ដាក់នៅអនុក្រឹត្យទី1ខ្ញុំសូមបញ្ជាក់ថាច្បាប់នេះគឺជាគោលបញ្ជាក់តែចំណុចគោលមួយចំនួនទេដោយឡែកកិច្ចការប្រតិបត្តិជាក់ស្ដែងយើងដាក់នៅក្នុងអនុក្រឹត្យដើម្បីឲ្យមានភាពបត់បែនឧទាហរណ៍អត្ថប្រយោជន៍ដែលត្រូវទទួលបានវាបត់បែនតាមសភាពការអញ្ចឹងយើងមិនចង់ថាបើឆ្នាំនេះត្រូវបន្ថែមអត្ថប្រយោជន៍ផ្សេងតែត្រូវមកឆ្លងសភានោះទេយើងទុកនៅក្នុងការឆ្លងការរៀបចំនីតិវិធីក្នុងការរើសដូចគ្នាតើយើងធ្វើយ៉ាងណាដាក់បែបណាយើងអនុវត្តកម្រិតណាគឺទុកនៅក្នុងនីតិវិធីនៃអនុក្រឹត្យនិងប្រកាសរបស់ក្រសួងដើម្បីឲ្យមានភាពបត់បែនធានានូវប្រសិទ្ធភាពព្រោះអ្វីដែលចាំបាច់នៅក្នុងការធ្វើគឺគោលដៅសំខាន់គឺការគិតគូរពីប្រយោជន៍របស់បុគ្គលរបស់គ្រួសារបុគ្គលគឺជាកលឹះនៃប្រទេសជាតិអញ្ចឹងការអនុវត្តច្បាប់កាតព្វកិច្ចនេះគឺជាឱកាសដែលយករាជរដ្ឋាភិបាលនៅប្រទេសជាតិរបស់យើងអាចយកយុវជនមួយផ្នែកណាយកទៅធ្វើការបណ្ដុះបណ្ដាលទាំងពីដីសម្ដាប់ធ្នាប់បណ្ដុះបណ្ដាលជំនាញបំណិនក្នុងកងទ័ពប៉ុន្តែគាត់បម្រើនៅក្នុងកងទ័ពមួយរយៈប៉ុន្តែការបម្រើក្នុងកងទ័ពមិនមែនជាការបម្រើអត់ប្រយោជន៍ឬមួយក៏ជាការខ្ជះខ្ជាយពេលវេលាដែរនោះទេប៉ុន្តែផ្ទុយទៅវិញគឺជាការខិតខំនៅក្នុងការពង្រឹងធនធានមនុស្ស